គុតមិននឹងបងប្អូនបាទអញ្ចឹងព្រឹកនេះថ្ងៃនេះថ្ងៃទី29ណាបងប្អូនតែក្មេងនៅតែភ្លៀងមកខ្លាំងដែរបងបីតាចាប់នៅវាខ្លាចភ្លៀងវាមានជំរកមានជំរកអាពេលនេះឈ្មោះវាលោយរៀងអែមគុំមន្ទុលឡងបងនេះឈ្មោះវាតូនីជាមួយទឹកឈ្មោះអឌីដូនេះតូនីអបសអឌីដូនេះមកមកនេះបាទវាជុលដល់ហើយណាយមកជុលដល់អ្នកនៅភូមិនេះជុលមានណាឈ្នះវាឡើងមកណាលេងលេងនេះធ្វើមិនទៅមិនស្ដាប់ហ្នឹងវាមិនដឹងថាវាទៅរស់ស៊ីអីទេក៏ភ្លៀងនេះមនុស្សមិនទៅចឹងមនុស្សវាទៅរស់ស៊ីមិនកើតតាទៅរស់ស៊ីមិនកើតតែបើអត់ភ្លៀងក៏យើងពិបាករស់នៅដែរដល់វាហើយហ្នឹងតែស៊ីមរៀបមួយរយៈនេះលៀងរាល់តែថ្ងៃបាទរាល់ថ្ងៃពីរាល់ថ្ងៃណាទៅធៀបបាទយកយកមកទៅបាទតែខ្ញុំយកទឹកទឹកនោះលៀងលបកលបាញ់ហ្នឹងមាននេះមានទួដើមហុងដើមតិចអស់ទៀតទួតិចអស់តោះឡងបងប្អូនហូជាក់ជាក់ហូនំតាពូញ៉ាំបាទតាណានកើតមានរលនំញ៉ាំហ្នឹងត្រកនេះមួយដាច់បាយដាច់បាយក៏បាននំញ៉ាំដែរបាយបែលទុកដូចអង្គួយស្រួយហ្នឹងមានចង់នំចិនមាននំចិនហ្នឹងចង់មានអីខ្លះសេមានទៅមកខ្លួនអាហ្នឹងបាទនេះនំស្នូដ្រេមនំប្រាំងស្នូដ្រេមឈ្ងុយនំនេះឆ្ងាញ់បាទនំឆ្ងាញ់នំខ្មែរយើងចប់មួយចប់ខ្មែរយើងខ្មែរយើងបានគ្រប់គ្រងហូបបានបងយើងគ្រប់គ្រងផលិតផលខ្មែរដល់យើងខ្មែរយើងរីកចម្រើនហើយគុណភាពល្អចូលខ្លាំងគ្រប់គ្រងបាទនេះដែលនិយាយនេះខ្ញុំដែលនិយាយឯកញ៉ា EXP ក្រោមនេះដែលនិយាយថ្ងៃទី5ខែ4 2024ណាបាទលោកពុះតោះបងប្អូនហើយនឹងមានតែនឹងឯងសម្រាប់ថាញ៉ាំម្ដងទៅຫາព្រឹកទេបងប្អូនអរគុណច្រើនចឹងបងប្អូនរកຫາព្រឹកផងបាទជួបគ្នាវីដេអូក្រោយទៀត